សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកម្មវិធីមួយគឺកម្មវិធីសានប្រេនតទៅទៅនឹងការធ្វើចិត្តដីបាទនេះគឺជាដង្វាយសម្រាប់ថ្វាយសុំទឹកសុំដីដើម្បីឲ្យតជាតិជុំក្នុងការកសាងចិត្តដីបាទមានក្បាលជ្រូកមនស្ងោមានបាយសម្លមានភេទជ្ជៈមានទឹកមានបាយាមានគ្រប់សពបន្លែផ្លែឈើអីផ្សេងៗបាទនិងបាយសីបាយសីនេះគឺរៀបខ្លួនឯងបាទរៀបខ្លួនឯងទេចឹងនេះគឺជាក្បួនច្បាប់ខ្មែរយើងតាំងពីបុរាណកាលជាងនាំគ្នាអភិរក្សទាំងអស់គ្នាដើម្បីកុំឲ្យបាត់បង់ទៅស្ដាយក្រោយបាទអញ្ចឹងចិត្តដៃគឺបានឡើងគ្រឹះហើយពេលដែលធ្វើហើយចាំខ្ញុំថតជូនបងប្អូនទាំងអស់គ្នាមួយសារទៀតដើម្បីទស្សនាចឹងបាយសីយើងយកទៅដាក់តាមជើងសរទាំងអស់បាទគ្រប់ជើងសរទាំងក្នុងទាំងក្រៅមានដោតធូបដោតទៀនបាទម្លូស្លាពេញនឹងគឺយើងធ្វើយ៉ាងណាឲ្យត្រូវទៅតាមបែបបទប្រពៃណីរបស់ជាពលរដ្ឋខ្មែរយើងរបស់ប្រទេសរបស់យើងមើលនេះគឺជាបាយសីដាក់តាមមកជើងទៅសណាហ្នឹងហើយហើយយើងធ្វើបែបនេះដើម្បីឲ្យតិចតិចជុំចិត្តដីក៏សុខសប្បាយទៅតាមនឹងណាបន្លែផ្លែឈើបងប្អូនញាតិមិត្តចាប់ដើមមកជុំគ្នាបន្តបន្តហើយណាតិចទៀតនឹងប្រពៃពិធីសែនព្រេនសុំទឹកសុំដីសុំប្រៃព្រឹក្សាណតាវរជួយតាមថែរក្សាការពារកូនចៅដែលកំពុងតែសែនព្រេនបន់ស្រន់ឲ្យមានសេចក្តីសុខទាំងថ្ងៃនេះនិងថ្ងៃអនាគតមើលទៅឃើញផ្លែកមែនតែនបាទផ្លែកខ្លាំងបាទហើយចិត្តដៃជាងគ្រោងធ្វើ3ជាន់ជាន់ទី1ជាន់ទី2និងជាន់ទី3ជាន់កពូលបាទនេះចាប់ដើមមកជុំគ្នាអស់ហើយបងប្អូនពុកម៉ែយាយតាបានមកជុំគ្នាអស់ហើយក៏បានចាប់ដើមឪពុករបស់ខ្ញុំចាប់ដើមទាំងក្បាលមីក្រូដើម្បីបួងសួងសានព្រេននិងសូត្រផ្សេងផ្សេងតាមប្រពៃណីខ្មែររបស់យើងហើយខ្ញុំថតអត់សូវជាបានច្រើនប្រមាណទេបងប្អូនតិចទៀតដល់កម្មវិធីសានព្រេនទៅក៏ខ្ញុំក៏បិទទៅដោយសារអីខ្ញុំត្រូវសូត្រដែរបាទត្រូវក្រាបថ្វាយបាទហ្នឹងហើយហើយសុំសុខសិរីសុស្ដីដែរចាំអាចថតបានទាំងអស់ទេថតត្រុសត្រុសឲ្យបងប្អូនបានទស្សនាពីកម្មវិធីពីដំណើរការនៃការសានព្រេនសុំកសាងចិត្តដីនេះឡើងបាទនេះគឺជាពុកក្មេកខ្ញុំផ្ទាល់តែម្ដងគាត់កសាងខ្លួនគាត់ផ្ទាល់ហើយអាចារ្យអីខ្លួនឯងផ្ទាល់បានរៀបចំអីទុកដាក់អីផ្សេងផ្សេងគឺខ្លួនឯងទាំងអស់ដោយសារអីដោយសារគាត់ក៏ជាអាចារ្យមួយរូបដែរ
làng tia krong poli em xem xén còn trên nẹt đập rồng lại khăn đằng hai chẳng bàn cam thi bỏ cốt thừa bàn lằng nhàng lo sàn và ở con tràn